ដើមឈើនឹងប្រពន្ធនឹងណាដើមឈើដើមត្រាចបាទខ្ញុំនិយាយប្រវត្តិខ្ញុំតែខ្ញុំឃើញផ្ទាល់ណាបាទចាដើមត្រាចនឹងចាប់ពីប្រពន្ធនឹងហើយនឹងឲ្យស្លឹកឲ្យប្រក់អុយហែនដើមមិនបានតែបោកប្រោកប្រោកប្រោកមើលខ្ញុំនិយាយខ្ញុំព្រឹងក្បាលណាខ្ញុំអត់ខ្លាចទៀតបាទចាខ្ញុំដោយស្មារតីនៅរឹងណាខ្ញុំមើលទៅតាពីវាយប្រោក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 អុយគិតវាជួស្លឹកនឹងមកអស់ហើយហើយអត់មានឃើញស្អីសោះឲ្យម៉េចក៏ស្លឹកនឹងជួនៅតែដើមដល់ទៅរួចចាំងគួយឲ្យខ្ញុំចេះតែមើលមើលនឹងឆ្ងល់បាទតែខ្ញុំឆ្ងល់ឆ្ងល់អំពីអីបានតែស្លឹកវិញប្រោកប្រោកបើអត់ឃើញមនុស្សវាយសានេះណែតាពីតាមខ្ញុំមកទៀតតាមមកយកគុំស្អីនឹងវូតាមមកទៀតនេះតាមមកគុំស្អីនឹងក្រួយនឹងខ្ញុំចាំអត់ព្រឹសមកទៅស្អីនឹងក្រួយក៏ចាស់បងស្អីខ្ញុំទៅលើកទី1នឹងឯងឡងខ្ញុំនឹងបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូននិយាយលោកតានិងប្រិមិត្តដែលនិយមតាមដាននិងគ្រប់គ្រងនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីរាត្រីរន្ធត់ដែលមានខ្ញុំបាទសេមជំនួសជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះជាមួយនឹងចាអ្នកខ្ញុំលំអងក្នុងរាត្រីនេះក៏បានបានមកជួបបងប្អូនជាថ្មីម្ដងទៀតដែរចាសុខសប្បាយទេបងប្អូនអត់មានពាក្យអីសួរបងប្អូនគ្រាន់តែពាក្យសុខសប្បាយទេចាខ្ញុំពោះអ្នកខ្ញុំមកក្រុមការងារសុខសប្បាយធម្មតាទេតែហើយអ្នកដែលសុខសប្បាយទៀតជាងគេគឺលោកចំណូពោះប្របីថាឥឡូវនេះនៅថាលោកចំណូឡើងពាក់ខែច្រើនលោកចំណូហើយឡើងហើយចានៅថាឡើងពាក់ជ័យលោកចំណូប្រហែលឡើងនេះពាក់ខែនៅដដែលដដែលហ្នឹងបាទចាយលុយសល់យ៉ាងទៅណាគ្រប់គ្រាន់ហើយប៉ុណ្ណឹងនេះហើយយើងល្មមមករស់បានគេឯងណាណាបាទសំនៅទៅមួយខែក៏មកបេរួចតែខមកយួរមកទឹកសុទ្ធមកគ្រឿងតែស្មៅបាទសុទ្ធចាំមិនថារងថ្ងៃនេះប្រឹងដើម្បីតែមករស់ម៉ែនឹងយកគេណូបាទកុំឲ្យថាយើងប្រឹងសល់ច្រើនណាស់នៅតែប្រឹងទៀតខ្ញុំឃើញអ្នកមានខ្លះមាននៅតែប្រឹងខ្ញុំឆ្លប់គាត់ដែរចង់ខ្ញុំសួរគាត់ដែរតាមកគាត់មានឯងគាត់មានយុទ្ធនាទៀតអ្នកនាងលំងធ្លាប់ស្ដាប់ធម៌ទេសនានេះណែគេនិយាយរឿងមួយមុនចូលកម្មវិធីយើងនិយាយនេះលេងនេះសិនណែគេនិយាយរឿងមាននុកម្នាក់ហ្នឹងគាត់នៅជាមួយលោកសិទ្ធិហ៎ចាដល់លោកសិទ្ធិស្រឡាញ់ពេញចិត្តគាត់ខ្លាំងពេកលោកសិទ្ធិគាត់ឲ្យដីដល់តែលោកសិទ្ធិហ្នឹងមិនឲ្យដីគាត់ថាឥឡូវហ្នឹងរត់មកហត់ហ្នឹងហត់ទៅណាឈប់ទៅហ្នឹងគាត់ឲ្យយកដីទៅហ្នឹងចាលោកសិទ្ធិហ្នឹងគាត់ប្រាប់មាននុកចឹងណាចាដល់មាននុកហ្នឹងគាត់ថាតែប៉ុណ្ណេះបានដៃលេងឲ្យដីសិតតែរត់មកហត់អីចឹងហត់ឈប់ទៅណាយកទៅហ្នឹងរត់លោរត់ទៅគាត់ចង់បានអូរត់ឆ្ងាយបានឆ្ងាយមែនតើគាត់គិតថាឈានមកជំហានទៀតអញបានមកជំហានទៀតឈានមកជំហានទៀតបានជំហានទៀតរត់លោដល់ដាច់ខ្យល់ស្លាប់ដោយសារតែសេចក្តីលោភលន់ណាបាទហ្នឹងជារឿងពិតដែលមានសម្ដែងនៅក្នុងពុទ្ធសាសនាបាទអញ្ចឹងបានថាការមានបានបើសិនជាយើងចេះស្គាល់ប្រមាណក្នុងការចង់បានអាហ្នឹងវាបានសេចក្តីសុខទាំងខ្លួនឯងផងអ្នកដតីក៏បានសុខផងសុខដែរ
ពកកណាតាយើងសំមកច្រើនពេកអត់ចែកម្លែកខ្លះក៏វាអត់កើតដែរឃើញអ្នកមានខ្លះគាត់ស្លាប់ទៅចោលទៅទេទ្រព្យសម្បត្តិឲ្យអស់ហ្នឹងចា៎មានសំណែងមួយទៀតថាស្លាប់ទៅហើយនេះការមិនសំផងរស់ស៊ីចឹងទុកឲ្យកូនចៅណាដល់ខ្លួនឯងស្លាប់ទៅកើតជាអ្នកសុំទានមកដើរមកសុំក្បាលផ្ទះកូនប្រពន្ធមកខ្លួនឯងនេះគេមិនដឹងដែរខ្ញុំស្ដាប់លោកតែរងថ្ងៃខ្ញុំស្ដាប់លោកលោករឿងមកលោកបំណងខ្ញុំបានស្ដាប់ដែរបាទចឹងបានថាការលោកលន់នេះយើងជាស្គាល់ប្រមាណខ្លះទៅអាហ្នឹងយើងចង់និយាយថាយើងមានប្រមាណហូបប៉ុណ្ណឹងណាគួរតែប្រមាណចា៎សំខាន់ការស្គាល់ប្រមាណចា៎បើតែនាងមកខ្ញុំអញ្ចឹងយើងវាមិនណាស់ណាដល់អាបានរូងគេងឯងគេដេកមួយយើងដេកមួយតែតែមានមានដេកពីរយើងដេកមួយណាមិនអញ្ចឹងណាសំតើហើយបាទអរគុណណាស់ការសម្ដែងចំណាល់អានតាមវិធីនេះខុសគងយ៉ាងណាក៏សូមអធិស្ឋានពីពុកម៉ែបងប្អូនហើយក្រែងលោកការនិយាយលេងសើចអរវិញវិធីកោវិធីការនេះធ្វើឲ្យការប៉ះពាល់ដល់លោកអ្នកអីបានដូច្នេះនៅក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសមួយរូបទៀតផងដែរនៅនាងលំអងគាត់ចង់ចែករំលែកនៅសាច់រឿងដែលគាត់ជួបបានជួបណាចា៎តែសំខាន់បរិយាកាសខ្ញុំចុះចិត្តបែបនេះខ្លាំងបាទខ្យល់ហើយទៅជាលោកចំណោប្រហែលសូននេះគឺថាបាយមែនតើប្រហែលសូននេះគឺថាយើងបានចេញថតនៅខាងក្រៅរហូតណាបាទតែប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសวัสดิភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រវា99ពិភពហ្គេមរហ័សទាន់ចិត្តទំនុកចិត្ត 100% ទឹកក្រែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកុំអត់ព្រៀងទឹកបោកគេហាក់ថានព្រៀងបាទសួរអំសួរចាជម្រាបសួរបងយើងហៅណាអំយ៉ាងណាអំចាចាបាទខ្ញុំមានឈ្មោះអីដែរខ្ញុំមានឈ្មោះជួនណាព្រោះជួនណាអំជួនណាជួនណាចាអីជួនណាមកខ្ញុំស្មានថាជួនណាមិញណាណាជិះបែបជួនម៉ានហើយអំខ្ញុំមកជួន63ហើយអំនៅនេះគេហៅភូមិឃុំអីដែរពេញស្នេតដូនតូចភូមិស្រែដូនតូចដូនតូចចាឃុំឃុំពញាពុនក្រុមឃុំពញាពុនចាស្រុកមកញ៉ែនឹងខេត្តកណ្ដាលហើយឬខេត្តកណ្ដាលអូអាបាទនងតោនេះចាអញ្ចឹងនេះម្ដំម្សិតអមណាចាគេច្រើនជាជននៅហ្នឹងគាត់ប្រកបមុខរបរឲ្យដែរអមពលសាពលសាមានការណោះចាបាទឮថាអមក៏មានសាច់រឿងដែលអមជួបតខ្លួនហ្នឹងចង់ចែកលេខតាមរយៈកម្មវិធីខ្ញុំដែរអមណោះចាតែរឿងហ្នឹងបើហាក់តាក់ព័ន្ធទៅនឹងរឿងអីដែរអមពាក់ព័ន្ធនៅរឿងម៉ោយឡងនឹងដែរនឹងម៉ោយឡងចាម៉ោយឡងអមផ្ទាល់ហ៎ចាមិនគេប្រាប់អមណាអត់ទេអត់អត់គេប្រាប់ឯងលោកផ្ទាល់ខ្លួនឯងអមផ្ទាល់អមណាចាចុះបើសិនជាមានអ្នកខ្លះគេទស្សនាឲ្យគេអត់ជឿអមរឿងផាន់គេរឿងផាន់គេអមណាចាប៉ុន្តែសំខាន់អមអ្នកជួបខ្លួនឯងចាខ្ញុំគិតថាអមមិនអាចបណិតរឿងដែលនិយាយប្រាប់គេបានចាអញ្ចឹងរឿងដែលអមជួបហ្នឹងក្នុងនៅឯណាដែរអមក្នុងឆ្នាំណាដែរទងម៉ានេះដែរខ្ញុំធំដែរហើយធំដែរហើយចានឹងយ៉ាងម៉ាយូ
នឹងទៅមើលគូបាទនឹងទៅមើលគូហ្នឹងសាប់ពីពូនតាមើលគូមើលនៅណាលោកអ៊ំណាណានៅស្រុកហ្នឹងនៅខេត្តហ្នឹងនៅទៅស្រុកយើងហ្នឹងចានៅចំការណាបាទគេហៅស្រែអីណែបាល់8ឯងស្រែបាល់8អ៊ំចាក្រាប់ក្បាល8ឯងវាហៅណាំវិញតាមចានបានថាមានជួបផងដែរតាមគៀវពូខ្ញុំនៅលើឌីវ៉ាយតែពី10ឆ្នាំហើយនឹងប៉ុណ្ណឹងបាទចាគៀវពូតាពីឯងអ៊ំនៅមានបច្ចុប្បន្នប្រហែលឥឡូវហ្នឹងខ្ញុំ63តែកាលលោកមុងកាខ្មោចឡងអ៊ំមកខ្ញុំមកយូវ៉ាយពី10ឆ្នាំចាចាយូវ៉ាយណាស់តែដល់ពេលសួរអញ្ចឹងខ្ញុំនឹងបាទអត់អីទេអ៊ំចាំតំណាអ៊ំនិយាយធំហ្នឹង50ឆ្នាំជាមតាយហើយចាបាទមានតួល្មងក៏ដើមឈើនឹងប៉ុណ្ណឹងណាចាដើមឈើដើមត្រាចបាទខ្ញុំនិយាយសវត្តខ្ញុំតែខ្ញុំឃើញតួណាបាទចាដើមត្រាចនឹងចាប់ពីប៉ប៉ុណ្ណឹងណាហើយនឹងឲ្យស្លឹកឲ្យប្រក់អុយហែតអមិនបានតែប៉ោកប្រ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 ោកខ្យល់ហ្នឹងអមអត់ចង់ទេអត់មានខ្យល់ប៉ុន្តែស្លឹកនឹងបក់បោកនៅលើដើមឈើនឹងវាយជ្រុះពីដើមហ្នឹងណាមកមើលខ្ញុំនិយាយខ្ញុំព្រឹងក្បាលណាជ្រុះពីដើមមកអុយអត់មានមើលខ្ញុំអត់ខ្លាចទៀតបាទចាខ្ញុំដោយស្មារតីនៅរឹងណាខ្ញុំមើលទៅតាពីវាយប្រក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 អីគិតវាជួអាស្លឹកនឹងមកអស់ហើយហើយអត់មានឃើញស្អីសោះអីមិនក៏ស្លឹកនឹងជ្រុះនៅតែដើមតែប៉ុន្តែដើមឈើផ្សេងផ្សេងមិនដែរអ៊ំដើមឈើផ្សេងផ្សេងអត់មានទេអត់មានដើមឯងអត់មានគឺដើមត្រាចដើមត្រាចប្រពន្ធនឹងដើមត្រាចស្លឹកធំដូចដូចស្លឹកខ្លែងស្មៃស្លឹកខ្លងអញ្ចឹងតែគាត់វាទឹកតូចចាស្លឹកតូចនឹងហើយដល់ទៅរួចចាំងមួយហើយខ្ញុំចិត្តតែមើលនឹងឆ្ងល់បាទតែខ្ញុំឆ្ងល់ឆ្ងល់អំពីអីបានតែស្លឹកវិញប្រោកប្រោកបើអត់ព្រមមិនដឹងវាយសារនេះណាចាចាអត់ព្រមមិនដឹងវាយអីមើលឲ្យពូឃើញឲ្យគួរដល់យើងហៅចាអត់សោះមកសំឡេងអីមានលឺទេអត់អត់មានលឺទេគិតពីវាយតែស្លឹកឈើនឹងប្រោកប្រោកជួបស្លឹកតាចនឹងមកពេលនោះអំនៅម្នាក់ឯងណាខ្ញុំម្នាក់ឯងតែម្នាក់ឯងសុទ្ធមកពេលថ្ងៃម៉ោងប្រហែលជា3កន្លះ3កន្លះខ្ញុំធ្វើគូនៅក្បែរស្រែយើងផងស្រែម្ដាយខ្ញុំនៅស្ងៀមហើយស្រែម៉ាំបាយបាទចាហើយដល់ពេលខ្ញុំមើលទៅខ្ញុំតឯងយូរយូរទៅមើលទៅដើមត្រាយមកមកដើមជុះជូអត់សម្រងហើយហើយនៅតែយ៉ាងទីខ្ញុំនឹងគូគៀងគូមកអាគៀងគូមកណោះបន្លែនឹងក្រោយផ្ទះណោះបាទក្រោយផ្ទះរាល់ថ្ងៃឥឡូវគេលុបបន្លែណាក្មួយគេលុបបន្លែហើយគៀងគូតរមម៉ោងចាញ់ពីឡើងមកម៉ោង3កន្លះមកដល់ឯនេះអើគូស៊ីទាំងមិននៅថ្ងៃឥឡូវតែម៉ោង3ទៅម៉ោង5មិនជាងគៀងគូទៅក្រលទៅផ្ទះវិញគូបានអ៊ំខ្ញុំគូកាលហ្នឹងជ្រើណែនគូច្រើនអ៊ំចូលម្នាក់ឯងចាជ្រើណែនហ្នឹងវាចូល6 7ក្បាលគូដែរហ្នឹងចាគូតលគៀងមក
មានដើមអំពិលនៅក្រួយហ្នឹងឃើញភូមិខ្ញុំនៅនោះទេនៅឆ្ងាយតែហ្នឹងចេះតាឲ្យខ្ញុំមកធៀងទីឡងមកវិញហើយអ៊ីនមកហ្នឹងចាប់ពីតាមខ្ញុំមកទៀតតាមខ្ញុំមកមិនដឹងជាតាមម៉េចខ្ញុំចិត្តតែរមើលនឹងមិនឃើញទៀតមិនម៉េចបានដឹងអ៊ំដឹងថាគេតាមមកពេលតាមមកគុំមកស្អីទាំងគុំឲ្យមិនបានអាយុបដាល់មកដល់ក្រមខ្ញុំឆ្លងតំណែងតាមខ្ញុំឆ្លងកន្លែងតែតាមបុលមែនតាមសហាយបងចាតាមយកនឹងយកបោកមកក្រមដីមកក្រមដីហ្នឹងតាមនេះហ្នឹងផ្លើទៀសមកដឹកស្រូវដឹកដណ្ដាប់ពីដើមមកចាស់ចាស់បាទតាមមកយកពុំស្័យហ្នឹងអត់ខ្ញុំមកតែពេលណាអូមានអារម្មណ៍ថាខ្លាចអត់នៅតែអត់ខ្លាចចឹងព្រោះពីដងមុនណែហើយតាមមកទៀតខ្ញុំនៅតែអត់ខ្លាចតែអ៊ំមានគិតថាជាខ្មោចលងឬក៏ជាអ្វីមួយឯងមកហ្មងអូចាចាខ្ញុំថាខ្មោចតាមមកលងខ្ញុំហ្មងចាចាមកខ្ញុំព្រឹងឬបលអាហ្នឹងតែខ្ញុំអត់ខ្លាចចាចាខ្ញុំអត់ខ្លាចទេព្រោះខ្ញុំឆ្ងល់ដើមប្រាច់មកដើមនឹងវាជុះស្លឹកវាយប្រើជុះអត់មានឃើញអីផងអីខ្ញុំគៀងគួមកក្បែរភូមិតាចិត្តស្រុកចិត្តភូមិណាចានៅថ្ងៃយឡើយមិនតាន់ទាំងនេះណាតាពេលមកយប់គុំអស័យនឹងឡើងដល់លៃនៅទៅទៀតនេះណាប៉ុន្តែស្លឹកឈើហ្នឹងជ្រុះមែនតើណាអត់ទេអ៊ំស្លឹកប្រាច់ហ្នឹងស្លឹកត្រាច់ហ្នឹងជ្រុះមកទាំងអស់មកជ្រុះមកទាំងអស់ហ្នឹងមកមកនៅតែដើមតែទេក្នុងចន្លោះពេលហ្នឹងអ៊ំនៅឈរមើលបានយូរឬក៏ឃើញសកម្មភាពហ្នឹងហើយអ៊ំដាក់ខួរតែខ្ញុំចូលមើលទៅដើមត្រាញ់ហ្នឹងវាអស់សន្លឹកអលីជ្រុះតអស់សន្លឹកចាខ្ញុំនិយាយដំណើរប្រាប់កូនខ្ញុំទៅសពណៃកូនពីរឲ្យខ្ញុំនៅដំណើរប្រាប់វាយ៉ាងបាទចាម៉ែជួបផ្ទះអស់ហើយប្រាប់កូនចឹងកូនឯងអត់ទាន់ដល់ម៉ែទេណាបាទម៉ែជួបផ្ទះមកលងពីបីដងម៉ែជួបផ្ទះមកដើមត្រាច់ណាដែរមកដើមប៉ិនណាណីដែរហើយនៅទៅជួបអស់លីងវាយប្រងប្រុកហើយឲ្យដល់ពេលបោ3តាមមកទៀតណាតាមមកគុំអស័យនឹងក្រួយហ្នឹងខ្ញុំចាំអត់ផ្លិសមកទៅអស័យនឹងក្រួយក៏ចាស់នឹងបងស្អីខ្ញុំដែរតែនឹងអត់ទាន់មានស្ទះនឹងទេអត់ទេមានតែវាលចាវាលសុតសាតមកហើយមានភូមិមកកញ្ចប់កាដើសុតតែប្រៃដែរអ៊ំចាប្រៃអូប្រៃស្នាប់មកចាហើយហេតុអីបើមកតាមលោកខ្ញុំទៀតហើយមិនលងទីងទួយក៏បស័យទាំងគុំនេះក៏ជ្រុកយោមកម៉ាយអង្ជីណារនេះទីថប់ថាថប់ទៅវិញបណ្ដឹងបាទចាខ្ញុំមានអស់ហើយបន្ទាប់ពីអង្គដើរម្ដងគុំអស័យហ្នឹងគឺមករុនគុំអស័យមកទៀបដល់ដីទៀតទៀបដល់ដីហ្មងខ្លាំងទៀតទៅពីក្រមបន្លាយមានបន្លាយនឹងផ្លូវពីក្រមយ៉ាងហ្មងអត់ទីដើមឈើស័យនៅខាងណែណាមបាទសុខណែតែតាំងគេចាប់ខោអាឡាឡាណែនឹងតែសំខាន់អត់ឲ្យឃើញអីក្រៅតែពីប៉ុណ្អត់អលីងមិនធម្មតាមកមក3កាឡាមិនគួរខ្មៃលោព្រោះតែខ្លួនមិនខួរមែនចាមិនគួរមែន
អូយ៉ាមិនបានបានឲ្យខ្ញុំឃើញតែខ្ញុំអញ្ចឹងតែខ្ញុំម៉ូតគឺគួរតែឯងទេអត់មានណាឃើញជាមួយខ្ញុំទេចាពីមុនមកមានអ្នកធ្លាប់ជួបអញ្ចឹងដែរអត់ទេអំនំបនដែរអំដែលធ្លាប់មានមានគេអញ្ចឹងចាតែគីឡូខាងនោះខាងខាងនោះបន្លាយនឹងដែរបាទតែខាងនោះនឹងគេមានគេបូជាខ្មោចគេមានគេកប់ដើមត្រាចក៏មានធំដែរអូម៉ាឥឡូវពូនឹងមានគីឡូដែរតែខ្ញុំមិនដែរឡងទេបាទទំលើកទី1ហ្នឹងឯងឡងខ្ញុំហ្នឹងប៉ិនកន្លែងដែរឡងអមហ្នឹងអ្នកផ្សេងមានដែរជួបដែរអត់ទេណែអត់ដែរនឹងគេនិយាយហ្មងអត់លឺចាស់ចាស់គាត់និយាយទៅទៀតបាទចាអត់លឺចាស់ចាស់គាត់និយាយហ្នឹងដឹងតែខ្ញុំមួយហ្នឹងដឹងខ្ញុំមួយហើយខ្ញុំនិយាយប្រាប់ម្ដាយខ្ញុំមកអពុកខ្ញុំពោះស្រីខ្ញុំក៏នៅចិត្តនឹងដែរហើយចៃគាត់សួរខ្ញុំថាចាកូនឯងមិនមិនដែរចាឃើញអញ្ចឹងខ្លាញ់ដែរតែអត់ខ្លាញ់ប្រហែលម៉ែបូមើលទៅវាលបឹងហើយដើមត្រាចមកដើមមិនក៏ប្រើប្រើមកជុះស្លឹកអលីងអញ្ចឹងញ៉ៃឲ្យស្លឹកខេលមិនណាបាទស្លឹកខេលមិនណាមកនឹកឃើញដែរមិនគួរណាមកលងខ្ញុំចឹងឯងខ្ញុំថាខ្មោចលងហ่าមានឃើញមនុស្សម្នាក់ផងចឹងជារឿងតបងរបស់អូនថ្ងៃថ្ងៃក្រោយឡើងអូនមានបានដើរកាត់ផ្លូវនឹងទៀតដែរអត់ដើរតែតែទៀតដើរទៀតគួរតាមនឹងទៀតចាដើមត្រាចនឹងមិនដែរអូនដើមត្រាចនឹងនៅតែដើមត្រាចនឹងទៅស្លឹកនៅតែដែរចាអូចឹងដើរលងមកថ្មីវិញបិញមកលងមែនទេចាតែយើងនៅវត្តកំពង់ណានៅនៅនឹងមើលនឹងគីងកោអាយបាទចាកោអាយថាភាសាអ៊ំតិចពេលដែលខ្មៅនឹងឡងអ៊ំនឹងវាមិនអឺហ្នឹងដើមត្រាននេះជួបជួបស្លឹកជួបអត់ឡាយអូនទេវាយហ្មងអូវាយយោចាមិនត្រូវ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 ហ្មងហើយដល់ពេលជួអស់ជួអស់ហើយពេលដែលអ៊ំទៅឃើញម្ដងទៀតឃើញមានស្លឹកវិញក៏មិនអ៊ំស្អាតឡើងញឹមទៅចាស្អាតឡើងញឹមទៅវិញញឹមទៅស្រាយញឹមវិញចាខ្ញុំទៅនឹងលពុកនំទៅណាខ្ញុំប្រាប់ពុកខ្ញុំថាពុកពុកពួកឯងមើលដើមត្រាចនោះនោះនោះហាថនពុះជាងគេនោះហើយសាមញ្ញវាយប្រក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 អាលកលិញឥឡូវបាច់ក៏ច្រឡឹកពេញអាដែរនឹងនិយាយស្រីចាមិនឆ្ងល់ខ្ញុំប្រាប់គាត់អញ្ចឹងខ្ញុំចាំញ៉ាំឆ្ងល់ខ្ញុំអត់ដែរជិះប្រទេសខ្ញុំសរសើរគាត់ឲ្យយកតាំងពី10 12ឆ្នាំគាត់ខ្លាយលោកចំណូបាទចាខ្ញុំខ្ញុំអត់ខ្លាចកាន់ចិត្តតែអត់ខ្លាចព្រោះខ្ញុំធ្លាប់វាគូតែសាខោព្រះគូចាប់ពេលដែលអ៊ំមកដល់នេះវិញដើមអ៊ំដើរផុតដើមស្័យដែលទេដួលហ្នឹងមិនទៅគេឡើងតាមហ្មងអីដើរទេដែលទេតែអាស័យយុគទង្គុំហ្នឹងចាគូខ្ញុំនៅក្បែរហ្នឹងទេគូខ្ញុំនៅក្បែរហ្នឹងហើយមានស្រែគេនៅខាងណាគុំអស័យមានបលាយនឹងមានបលាស់ខ្ញុំភ័យខ្លាចចូលស៊ីស្រូវគេចាញ៉ាំតែទៅនឹងតាពីអស័យនឹងរពុកផាច់ទីទៅកាត់បើអស័យទាំងគុំមកមិនបានដល់វាយូមកដល់ណីដែរចាញ៉ាំឆ្ងល់ដល់នឹងបានញ៉ាំឆ្ងល់ញ៉ាំចេះប្រាប់កូនសពថ្ងៃនឹងថាម៉ែស្រោផែលវាខ្មោចលងហើយវាដល់ដេញដាល់សួយយើងអីចឹងតែណាបានខ្ញុំដឹងថាគុំអស័យនឹងវាខ្មោចតាមមកលងខ្ញុំគួរនៅក្បែរហ្នឹងចាគួរនៅក្បែរហ្នឹងបច្ចុប្បន្នដើមត្រាចយ៉ាងណៃវិញអ៊ំអស់ហើយកាប់អស់ហើយចាអស់ហ្នឹងហើយ
អត់មានសបុរីទេអត់ពេលខ្មោចអញ្ចឹងអូនអត់មានលួចជេរខ្លះទេមានដូចជេរខ្មោចខ្លះគាត់អត់ខ្លាចផងគាត់អត់ខ្ញុំអត់ខ្លាចហើយខ្ញុំចេះឆ្ងល់ខ្ញុំស្អីឡើងមកទៀតទៅទៀតអើខ្ញុំលឺចាស់ចាស់ពីដើមប្រាប់ថាចេះបើថាខ្មោចលងរបៀបចឹងចឹងហើយយើងជេរស្រែកដាក់ណាដាក់ណីទេវាលែងហ៊ានមិនដឹងថាចាស់មែនការប៉ាត់ខ្ញុំធ្លាប់តែប៉ុន្តែពេលហ្នឹងអមអត់មានបានជេរអត់បានជេរទេគេឆ្ងល់តែពេលណាអ៊ំបានដើរផុតដើមម្សៃហ្នឹងឯងពេលហ្នឹងអ៊ំមកផ្ទះក៏អត់មានមកតាមទៀតដែរចាប់តាមដើមម្សៃហ្នឹងឯងចាប់តាមដើមម្សៃហ្នឹងវាយូដើមម្សៃហ្នឹងមកមកខ្ញុំនឹងមួយទៅបែបកាណាត់ព្រឹងដែរអីព្រឹងព្រីដែរព្រឹងរំងទៅព្រឹងណំងចាអូផ្ទួនពួនរហូតតាំងពីនៅមកដល់នេះញ៉ាំចេះតែព្រឹងព្រីញ៉ាំចេះគៀនគូមលគូច្រើនដែរណាហើយស្វែងឆ្វាយចាអត់មកអត់ទេបើសិនខ្ញុំរត់ចោលគូអត់ទេមែនតើចាខ្ញុំអត់ដែលស្មានដែរខ្ញុំនៅសរសើរខ្លួនខ្ញុំបាទចាខ្ញុំទៅសារខ្លួនខ្ញុំណាស់ខ្លួនខ្ញុំអត់មានខ្លាចដល់តែពេលមកពុំអស័យទាំងគុំនេះពុំអស័យទាំងគុំហើយចង់ធ្វើបើអោកឡើងណោតបានណាអីមិនបានអាយុមកដល់ផ្លូវទៀសក្នុងក្រមនឹងដីនឹងបាទវាឆ្ងល់តាំងនៅគួយប្រចាជួយប្រចាអាខ្ញុំតិចងើមបណ្ដាខ្មោចវាចេតនិមិត្តច្រើនបែបច្រើនយ៉ាងអញ្ចឹងចានេះអ៊ំវាគាត់អនិមិត្តធ្វើជាលោមបលាចតាមរយៈដើមឈើចាយើងបើសិនជាចេញមករូបរាងចេញរូបរាងបាក់សក់តែហ្នឹងយ៉ាងណាយ៉ាងទៅឈើឈូសអីបាក់សក់កោហោលីញ៉ាអុយពីលើដើមត្រាច់យកជើងពេកូនឯងមកអត់ទេលោកចំណោបែនោះប្រហែលជារីស័យអ៊ំខ្ពស់ដែលថាបានតែត្រឹមសកម្មភាពអញ្ចឹងចឹងណាអឺបីអាចចេញឲ្យខ្លួនគាត់ឃើញអញ្ចឹងណាអាចចឹងវាមានអញ្ចឹងដែរចង្ការដែរខ្មោចលោកខ្មោចខ្លះគាត់ណាអញ្ចឹងទេរុនដើមឈើបលាចដើមអើឲ្យនឹងជាសម្លេងណាឲ្យជាសម្លេងចានទៅចាអត់ឲ្យខ្ញុំឃើញផ្ទាល់សោះអត់សោះព្រោះពពុះហ្នឹងយើងងាយមើលណាឃើញដល់និមិត្តឲ្យយើងឃើញមិនយើងចាបាទអញ្ចឹងរឿងបន្ទាប់អត់មានអីបន្តទៀតទេមានរឿងបន្ទាប់ទៀតនោះអត់មានអីទៀតទេអីកូនមានតែមួយរឿងហ្នឹងឯងអមណែចាបាទប៉ណ្ណាអ្នកស្រុកអ្នកគុំយើងនេះជាប់បានជួបដូចអមចឹងដែរណាហើយអង្គធ្លាប់មកលងយ៉ាងនេះអូស្ដាចូលខាងច្រកមួយទៀតដែលអ៊ំថាប្លុកខាងនោះហ្នឹងគេលងយ៉ាងម៉េចដែរអ៊ំលងខាងដំងបងកន្លែងហ្នឹងដើមត្រាចទៅហ្នឹងមានគេបោជាមានគេបចុះសាប់ទៀតអញ្ចឹងបានថារឿងខ្មោចលងនេះពេលខ្លះយើងថាអត់ជឿអត់បានទេណានេះបាទអេអត់ជឿអត់បានទេពួកខ្ញុំគឺតល់ភ្នែកហ្មងបើពីដើមសបោតែអញ្ចឹងមែនខ្ញុំនៅពីក្មេងមែនក្មេងមានសើធ្វើហើយហ្មងមកពីធ្វើអើមកពីមើលគោងាយឡើងគួយស្ដាប់តែចាស់ចាស់និយាយរឿងខ្មោចឲ្យស្ដាប់នឹងចាជុំមុននេះយើងតែដល់គាត់និយាយរឿងណាខ្លាចពេលអត់ហ៊ានទៅផ្ទះទេណាចាទៅលោកអត់ដល់យើងខ្សែហ៎មិនដឹងអត់ហ៊ាននេះយើងកាគួយវៀតវងអញ្ចឹងវៀតវងជុំវិញយើងដល់គាត់និយាយរឿងខ្លាចនេះរួញចូលអស់លេងមកនៅក្មេងអង្គុយតែសម័យនិយាយពេកយប់អ្ហ៎យប់ចឹងស្ដាប់តែខ្លាចហ្នឹងហើយឯចាស់ចាស់គាត់ប៉ិនណាគាត់និយាយពីរឿងណារឿងមកយើងចឹងគួរស្ដាប់ទៅក្មេងចឹងគេឲ្យមានអត់ពាក់អាវដែលស្លៀកតែខោខ្លីហ្នឹងហើយខ្មៅនឹងព្រីកពេកជំនាន់នឹងម៉េងហ៎ដល់ខ្លាចពេកអត់ហ៊ានទៅផ្ទះទេចឹងគាត់ដេកនៅផ្ទះគាត់អឺមិនចឹងទេគាត់ជូនទៅផ្ទះអូមិនចឹងមែនទេអូចាចានឹងចាស់ចាស់គាត់ដឹងតែអើខ្ញុំមិនគាត់ដឹងបាទតែគាត់មិនហ៊ាននិយាយប្រាប់កូនទេបាទខ្លាចកូននឹង
អត់ណាមើលគូអត់កូនអត់ណាមើលគូបានន័យថាចាស់ចាស់គាត់ដឹងរឿងហ្នឹងចាគាត់ដឹងរឿងបាទគាត់ដឹងរឿងចុះខ្សែក្បាល8បាទគេហៅថាខ្សែក្បាល8ដឹងក្បាល8ហ្នឹងដឹងអញ្ចឹងសង្ស័យតែព្រាវហ្នឹងខ្មោចនេះមិនចាត់ដល់ដល់ហើយណាមីអីត្រាចេះអត់យកអ៊ំចាដើមតើវិញមិនអ៊ំតើត្រាចសង្ស័យព្រាវសំបានខ្លាំងមើលមើលចាតែមិនខ្មោចខ្ញុំមានបងខ្ញុំចំណូលមួយបកកើតគាត់នៅរស់សពថ្ងៃនេះពួកគាត់ធ្លាប់ដឹងតំណងមកខ្ញុំហ្នឹងអត់ដឹងតារឿងធ្វើឲ្យយើងឃើញតែប៉ុណ្ណឹងបាទតែបងខ្ញុំគាត់ធ្លាប់ដឹងហើយបានគេហៅថាស្រែក្បាលបាមបៃតែប៉ះទៅអូនមិនដែលឃើញអីទេហ្មងតែដល់ដល់ឡើយអូនពីអត់សោះខ្ញុំមិនដែលហត់ដែលអូនដែលឃើញហីទេចឹងអមរឿងមានតែប៉ុណ្្នឹងឯណាចាខ្មោចលងហ្នឹងវាលងខ្លីខ្លីអត់ដូចក្នុងរឿងឯអមណាបើរឿងបើក្នុងរឿងវាលងមកវគ្គហ្នឹងហើយហ្នឹងទៅមានលងវគ្គបន្តបន្តចានេះខុសពីលងមែនតែនអមណាចាបើលងមែនតែនលងមើលក្នុងរឿងមិនបាច់ទេឈឺឈឺសក់ជ្រុះអស់នេះបាទរឿងជាងការលងពីម៉ោងឯណោះមករឿងហ្នឹងចាអារឿងភាពយន្តអមណាចាដល់លងមែនតែនមានតែ4 5ទីហ្នឹងរត់ផាសញ្ញាំទៅលែងតន់ចឹងឡើយបាទចាហើយលេខថានៅនាងអំអងថ្ងៃមុនមានរឿងអីចង់និយាយប្រាប់ខ្ញុំដែរណារឿងតួខ្ញុំម្នាក់តួកូនខ្ញុំម្នាក់ចាអឺគាត់ហ្នឹងគាត់និយាយប្រាប់ខ្ញុំមកគឺថាខ្ញុំជក់ហ្មងធម្មតាគាត់ជាសម័យខ្លួនតលគាត់និយាយពី1 2 3 4 5ឲ្យយើងយ៉ាងទៅពេលទៅខ្ញុំនិយាយទៅថាគេមិនប្រួតដូចគាត់មែនតែអារម្មណ៍នេះគាត់ប៉ុន្តែខ្ញុំអាចចាំបានច្រើនបាទចាគាត់តែថាអញ្ចឹងគាត់ឡើងចែកលែងទៅកាន់បងប្អូនយើងតិចហ្នឹងណាចាសុំចែកម្លែកចែកណីឬនឹងទៅកាន់បងប្អូនយ៉ាងតួខ្ញុំម្នាក់តួយរឿងក្រោយនេះរឿងកំឡាំងយើងបៃរឿងចុងក្រោយរបស់ខ្ញុំនេះចាគាត់បានប្រាប់ខ្ញុំគាត់ថាគាត់ចង់ចូលកម្មវិធីចង់ចូលកម្មវិធីយើងពេលហ្នឹងចែកតាក់ប៉ុន្តែគាត់គេតែឃ្លៀងដោយសារគាត់ទៅថតឲ្យគេនៅខេត្តអីអញ្ចឹងណាឆ្កែព្រោះមែនតែនមិនមេក្រោនលេងនេះលឺហ៎គាត់ណានៅនេះបងឲ្យចាប់ផ្ដើមឆ្កែព្រោះនេះមិនតន់ចូលសាច់រឿងមែនតែនមិនចាតន់មែនតែនហោអូយខ្លាចហ៊ាននិយាយលើនិយាយណាពូនោះវាខ្លាចគួយខ្លាចមែនចាគាត់ថាអញ្ចឹងអឺគាត់និយាយប្រាប់ខ្ញុំនោះគាត់និយាយគាត់ថាគាត់និយាយខ្ញុំសង្ខេបណាសង្ខេបខ្ញុំគាត់ខ្លាចប៉ុណ្ណឹងហ្មងគាត់អត់សង្ខេបទៀតណាបងប្អូនគាត់ថាអឺគាត់អត់មានគូតដឹងគាត់មានគូតដឹងហើយអឺធម្មតាគូតដងលោកចំណូលចេះតែនិយាយទូសាប់មួយគ្នាអញ្ចឹងណានិយាយទូសាប់មួយគ្នាហងៃអញ្ចឹងទៅយើងកាយកគាត់ទៅញ៉ាំនេះញ៉ាំនោះអីអញ្ចឹងទៅអានោះខ្ញុំសង្ខេបខ្ញុំភ្លេចខ្លះហើយប៉ុន្តែគាត់ថារឿងនោះគួរឲ្យខ្លាចមកហើយយ៉ាងទៅក៏ឡងមកដូចជាគាត់និយាយថាដូចជាលោកហ្នឹងទៅនៅខេត្តទេចាលោកហ្នឹងនៅខេត្តអឺតួខ្ញុំហ្នឹងគាត់នៅភ្នំពេញហើយអញ្ចឹងទៅក៏មិនដឹងថារយៈពេលប្រហែលថ្ងៃនេះខ្ញុំភ្លេចហើយខ្ញុំភ្លេចហើយប៉ុន្តែលោកនោះគឺនិយាយទូសាក់មួយគាត់រហូតគាត់និយាយគាត់មានម៉ោងគាត់ផលហើយលោកនឹងលោកមិនលោកសង់ហ្នឹងអឺម្នាក់ផុសគូទៅដឹងម្នាក់ស្រីហ្នឹងចាគាត់មានគាត់ខលមករហូតគាត់ធម្មតាកាលបើជាបើធម្មតាអត់មានខលកំណត់ម៉ោងទេប៉ុន្តែគាត់ផ្នែកមួយរយៈនេះមួយរយៈខ្លីនេះតែម៉ោង2:10ហ្នឹងតែខលមកម៉ោង2:10តែខលមកហើយនិយាយបាន2មួយម៉ាត់បាត់2មួយម៉ាត់ដាច់ហើយខលតវិអត់ចូលលុះត្រាតែគូតដឹងម្នាក់ផនលុះត្រាតែម្នាក់ប្រុសនោះខលមកគាត់វិញមិនចូលហើយគាត់ចេះតែឆ្ងល់ចេះហេតុអីបាននិយាយដាច់ធ
ធម្មតានិយាយគ្នារាប់ម៉ោងម្ដងម្ដងនិយាយពីម៉ោងអីចុះម្ដងហ្នឹង10 5នាទីដាច់បន្តិចបាក់បន្តិចតែអីខកខកអត់ចូលអីក៏អត់ចូលហើយអត់មានតំណអីទាំងអស់ស្រាប់តែហើយអឺធម្មបបួលគាត់ចេញក្រៅប្រាប់ថាមកឈរនៅមុខផ្ទះហ្នឹងខលមកគាត់ថាឲ្យចុះពីលើផ្ទះមកចុះពីលើផ្ទះមកតែញ៉ាំអីមួយគាត់តែញ៉ាំអីមួយគាត់តែពេលហ្នឹងក៏ថាយកពេកហើយប៉ុន្មានពី10យកហើយយកពេកហើយចុះកូនគេកំមចុះមិនកាត់ប៉ុន្មានតែទូតដងតែគេអត់ទៅដែរហើយថ្ងៃចាហ្នឹងគាត់អត់ទៅគាត់ទៅដោយសារតែថាយកពេកអញ្ចឹងណាចាអញ្ចឹងទៅឲ្យនិយាយដាច់ទៀតណានិយាយដាច់ទៅសត្វទៀតឯងហើយគាត់ខលទៅប្រហែលអត់ចូលទៀតឯងតែប្រហែលនឹងខលមកខលមកប៉ុន្តែកើភាសាដែរនិយាយជាមួយគាត់ណាលោកជំនោអត់ដូចយើងនិយាយជាមួយអញ្ចឹងឯងគាត់ថាសុំបែកតាកាយនិយាយតែនិយាយនិយាយរឿងឡយឡយទៅសួងទៅណាញ៉ាំបាយនៅធ្វើអីនិយាយតែពីមួយម៉ាត់បាក់បាក់រហូតហើយគាត់ចេះតែឆ្ងល់ចេះហេតុអីបានជាអញ្ចឹងគាត់ចេះតែសួរគាត់ថាសួរខាងប្រុសហ្នឹងខាងប្រុសហ្នឹងថាមកប្រហែលមកពីប្រព័ន្ធទូរស័ព្ទបានចេះតែដាច់អញ្ចឹងណាហើយនិយាយអត់បានយូរទេហើយគាត់ចេះតែឆ្ងល់ឆ្ងល់ដល់ពេលហើយក៏កន្លងមកប្រហែលថ្ងៃខ្ញុំអត់ចាំទេចាក៏ខាងម្ដាយអឺនិយាយទៅគាត់ហ្នឹងគ្រោះថ្នាក់ចរាចរណ៍លោកចំណូហើយអញ្ចឹងលោកតម្រាំតែបងប្អូនដឹងណាចាខ្ញុំអត់ដឹងថាពេលរយៈពេលប្រហែលទេហើយបានខាងម្ដាយក្មេកហ្នឹងគេខលមកប្រាប់ថាពួកខ្ញុំនិយាយកាត់ខ្លះហើយពួកអីម្នាក់ហ្នឹងតែងតែខលមករាល់យប់រហូតចាខលមកនិយាយរាល់យប់ហើយអញ្ចឹងទៅហើយចាប់ប្រមូលតួស្រីខ្ញុំហ្នឹងទៅជាមួយគាត់ទៅនៅមួយគាត់រហូតប្រមូលទៅនៅមួយគាត់តែថាមានសង្ស័យខ្លះហ៎ចាមានសង្ស័យអត់សង្ស័យទេគាត់អត់សង្ស័យគាត់គាត់ឆ្ងល់ថាហេតុអីបានជាសម្លេងបោះមនុស្សខុសណោះនិយាយឡើយឡើយឡើយទី1ទី2ខលទៅគាត់អត់បានគាត់ខលមកអត់បានហើយនិយាយបន្តិចដាច់បន្តិចដាច់គាត់ឆ្ងល់ប្រកាលហ្នឹងតែសួរគេចេះមានហេតុផលទេណាដោះសារថាទូរស័ព្ទថាមកពីអីអញ្ចឹងណាហើយមកប្រមូលរហូតហើយខលមកប្រមូលថាឲ្យទៅនៅជាមួយគាត់ទៅឥឡូវទៅមួយបងមកគាត់ថាទៅមិនបើអត់ទាន់ការទាន់អីអញ្ចឹងណាចាតែដល់ប្រមូលអញ្ចឹងចង់ក្រោយហ្នឹងក៏មកហៅនៅមុខផ្ទះនៅឈរមុខផ្ទះហ្នឹងខលទៅគាត់បើកប្អួយមកឃើញយ៉ាងទៅថាខលហៅថាឲ្យទៅញ៉ាំអីមួយគាត់ចុះមកចាំមកគាត់ចាំម៉ូតូនឹងគាត់ជិះម៉ូតូទៅញ៉ាំអីចឹងណាតែតែពេលហើយគាត់អត់ខំមកទេគាត់ដាច់ទៅដាច់ទេតែគាត់មើលទៅបាត់មនុស្សប្រហែលអត់ឃើញអត់ឃើញទេស្អែកឡើងបានខាងនោះខាងសាច់ថ្លៃម្ដាយក្មេកហ្នឹងណាបានខំមកប្រាប់ថាម្នាក់ប្រុសហ្នឹងឆ្លាប់ហើយគ្រោះថ្នាក់ចរាចរណ៍ទំតែដឹងដំណឹងហើយក៏ឡងមករយៈពេលគាត់ថាដូចជាមកទឹកឬក៏យ៉ាងម៉េចទេខ្ញុំអត់ចាំគឺម្នាក់នឹងខំមកគាត់រាល់ថ្ងៃហើយខលធម្មតាកាលអត់មានបញ្ហាអីខលព្រឹកខលល្ងាចខលថ្ងៃតែពេលដែលមានបញ្ហាហ្នឹងគឺខលទៅពេលយប់ខលដាច់ខលនិយាយបានបន្តិចដាច់ហើយសលេងនិយាយឡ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 យចឹងនិយាយអត់ដូចសលេងយើងទេហើយយើងក៏ថាអ្នកបងអើយក៏ថាខ្ញុំអូយខ្ញុំឡើងស្លុតហ្មងគាត់ថាគាត់ទៅសូចទឹកពីហ្វើវត្តគាត់ថាគាត់ខ្លាចគាត់ហើយថាខ្លាចគាត់ជឿទេតបងគាត់ថាស្លាប់មិនខ្មិចបងនិយាយខលមួយគាត់រាល់ថ្ងៃនិយាយទៅសាំមួយគ្នារាល់ថ្ងៃហើយមកយកចាប់រត់មកខ្មោចខលមកទៀតចាអត់ចាប់អារម្មណ៍អ្នកខ្មោចអ្នកខលមកអពអត់ទេគាត់ហ្នឹងឯងពេលហ្នឹងគាត់អត់ដឹងទេគាត់ដឹងថាម្នាក់ហ្នឹងគាត់អត់មានទៅចាប់អារម្មណ៍ដល់ខ្នាតថាហ្នឹងហេតុអីបានជាស្លាប់ហើយអាចខលមកនិយាយមួយគាត់បានអញ្ចឹងណាចាគាត់អត់មានចាប់អារម្មណ៍ត្រង់ហ្នឹងទេហើយម្នាក់ចុងក្រោយហ្នឹងមកដល់ផ្ទះហើយខលហើយថាឲ្យបើកប្អួយមកហើយចុះទៅញ៉ាំអីមួយគាត់ហើយកន្លងរយៈពេលដែលថាម្នាក់ហ្នឹងខលដាច់ខលដាច់រយៈពេលមួយទឹកហ្នឹងគឺប្រមូលម្នាក់ស្រីហ្នឹងវាប្រមូលកូនគេហត់ចឹងណាមិនងាយឲ្យទៅនៅមួយគាត់អញ្ចឹងតែម្នាក់ហ្នឹងគេអត់ទៅទេចាកូនគេកំមមកចាអញ្ចឹងទៅចុងក្រោយហ្នឹងដល់ហើយថាអត់ទៅទេខ្ញុំអត់ទៅទេអញ្ចឹងទៅគាត់អឺនមកប្អួយទៅ
បបាត់មនុស្សប្រងអត់ឃើញស្អែកឡើងបានខាងម្ដាយឈរមកប្រាប់ថាម្នាក់នឹងបានស្លាប់ហើយស្លាប់តំតដឹងថាតំម្ដងសាច់ញាតិអញ្ចឹងណាតំម្ដងថាសាច់ញាតិនៅណានៅណីអញ្ចឹងណាពេលរយៈពេលនោះវាច្រើនថ្ងៃហើយឲ្យទៅធ្វើបន់ឲ្យគាត់អត់ជឿនាងនឹងគឺគាត់មិនជឿថាហេតុតែបានមនុស្សប្រុសនឹងអីក៏ស្លាប់មកទឹកឯណាបងនិយាយមកគាត់រាល់ថ្ងៃយកមិញមកហៅគាត់ទៅនេះមកចាំម៉ូតូនៅហ្នឹងចាំម៉ូតូនៅហ្នឹងឲ្យគាត់ចុះមកដឹកគាត់ទៅញ៉ាំអីនេះគាត់ថាអញ្ចឹងឯងគាត់អត់ជឿចាំមើលសិនចុះមកឲ្យនឹងយ៉ាងម៉េចណាខ្ញុំឈ្នោះរីស័យបាត់ខ្ពស់យ៉ាងម៉ែនហ្មងបើសិនចុះទៅដល់នំទៅទៅហើយដល់ទៅជិះម៉ូតូទៅឯងអូយគាត់ថាគាត់ថាអ្នកបងអើយខ្ញុំរីស័យខ្ពស់ម៉ែនពេលហ្នឹងខ្ញុំគាត់ថាគាត់អូយអរគុណជីឈាមទៅដល់ម្ដាយថ្លៃហើយតែគាត់ឆ្ងល់ថាខលរយៈពេលដែលមកទឹកនោះគឺខលដាច់រហូតហើយគាត់និយាយទៅគាត់នៅតែមិនជឿលុះប្រាតែគាត់ទៅស្រុកប្រុសនោះគាត់ឃើញសពម្នាក់ហ្នឹងហ្មងមិនគាត់ជឿថាម្នាក់នោះស្លាប់មែនហើយគាត់ថាទៅស្រោចទឹកតែគាត់និយាយវាវែងឆ្ងាយជាងខ្ញុំណាមួយពី3ទៀតខ្ញុំនិយាយឲ្យសុខែបចាំមើលវាខលជឿគាត់ចូលកម្មវិធីយ៉ាងណាចាខ្ញុំថាអញ្ជើញគាត់តាព្រោះគាត់នឹងថាខ្ញុំស្ដាប់ឡងអូខ្ញុំឡងខ្លាចមែនតើគាត់និយាយមកតោះចាំអរគុណណាស់ណានីមអងបានជួយថែប្រមោយចុងក្រោយនេះគេថាខ្ញុំ principal ដែរតាហើយសម្ដាប់មិញប៉ាំងអសីខាងនោះរុនប្រែខ្ញុំថាដូចមែនខ្យល់រុនពីគេពីមែនចឹងមិញឆ្កែពូហោះអីផងមើលរហូតនេះចឹងអរគុណអ៊ំស្រីណាស់ចែកលែកនៅសិនអរគុណអ៊ំបងអ៊ំណាតាធ្វើមកដូច្នេះកម្មវិធីយើងក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភលើកម្មវិធីនេះជារៀងរាល់សប្ដាហ៍វា99ពីភូកេមរហ័សទាន់ចិត្តទំនុកចិត្ត 100% ថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រទឹកដីធម្មជាតិបាតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកុំអត់ភ្លៀងទឹកដល់គេហាក់ថានភ្លៀងបាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកាដល់អ៊ំចាជាចុងក្រោយនេះលោកអ៊ំមានពាក្យបិយអ្វីដែលចង់ផ្ដាំផ្ញើទៅទស្សនិកជនយើងអត់លោកអ៊ំចង់ផ្ដាំផ្ញើដែរបាទចាឲ្យកូនចៅនឹងសុខសប្បាយគ្រប់គ្នាកុំឲ្យជួបរឿងងាយលោកដូចខាងទៀតចាលោកលោកមានខ្មោចម៉ែតអត់លោកអ៊ំចាដកលោកលោកមានខ្មោចម៉ែតអត់មែនលោកលោកទេតិចដល់លោកណាក្នុងលេខក្នុងលោកមានមែនពិតប្រទេសមានប៉ាត់អង្គចាចាតិចតិចតិចអត់ផលអត់ច្រោះចាខ្ញុំបងតាមញ៉ាតប៉ុណ្្នឹងឯណាសូមកុំឲ្យជួខ្មោចលោកដូចអ៊ំណាចាបាទទូថាធំមកដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងហាត់កម្លាំងនៅជំនឿផ្សេងៗលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់សូមអញ្ជើញទំនាក់ទំនងមកកាន់ Page Clicker របស់ Diamond Media ចុះបាទចាបើសិនជាបងប្អូនមានផលិតផលឬក៏សេវាកម្មផ្សេងៗដែលចង់ផ្សព្វផ្សាយសូមគុំភ្លេចតាក់ទងមក Page Diamond Media កម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមចំណូលចាអ្នកខ្ញុំលំអងអរគុណសូមអរគុណសូមជម្រាបលារាត្រីសួស្តី